ដល់កូនទីស្លាប់ស្រាប់ព្រះឆ្លៃតបនឹងតម្រូវការអាហារូបត្ថម្ភដែលមានជាតិសរសៃGolden Force ជាប្រព័ន្ធរំលាយអាហារអូមេហ្គា3 6និងវីតាមីនជាច្រើនទៀតសម្រាប់ការលូតលាស់យ៉ាងពេញលេញទេខាងណាស់ខ្ញុំចង់ឡានមានជាតិសារនិងខ្លាជាអោចាស់ស្រាប់ផលិតផលប្រទេសបារាំង